ប្រដាល់គុណខ្មែរកម្ពុជាអ្នកគមត្រវិស័យកីឡាប្រដាល់គុណខ្មែរក៏ដូចជាវិស័យរ៉េបនៅកម្ពុជាបានធ្វើការសំណុំពរឲ្យកម្ពូលតារារ៉េបប្រចាំព្រះរាជាណាចក្រកម្ពុជា២រូបចេញប័ណ្ណរួមគ្នាតាក់ទងតំណែងវិស័យគុណខ្មែរនិងគុណល្បុកកតារបស់កម្ពុជាស្វាគមន៍ព្រឹទ្ធវលមកកាន់នេតិបរមាន កីឡាជាតិនិងអន្តរជាតិថ្មីថ្មីបើសិនជាប្រិយមិត្តពេញចិត្តនៅការផលិតជីវីដេអូសូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដៃប្រិយមិត្តមានបងប្អូនគាត់ចូលទៅ Comment យ៉ាងដូចនេះថាប្រសិនបានគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមខេមស ប ਾਕ ទទួលយកការស្នើស <tiren> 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 ុំមតិយ <tiren> <tiren> ោបល់ផ្សេងៗពីសํานាក់អ្នកគាំទ្រសម្រាប់ប្រតិការដ៏អស្ចាររបស់កម្ពុជាយើងទាំងអស់គ្នាគូតែសំណពររឿងនេះដោយខ្ញុំចង់ស្នើសុំឲ្យដារ៉ារ៉េបល្បីឈ្មោះលោកវ៉ាន់ដាជាមួយនឹងលោកជីដេវីតចេញបတ်ចម្រៀងរួមគ្នាមួយបတ်សម្រាប់ការប្រកួតកីឡាស៊ីហ្គេម2023របស់កម្ពុជាក្នុងនាមជាម្ចាស់ផ្ទះ បាទខ្ញុំជឿជាក់ថាព្រឹត្តិការណ៍ដ៏អស្ចារ្យរបស់កម្ពុជាមួយនេះនឹងទទួលបានការគាំទ្រនិងចាប់អារម្មណ៍កាន់តែខ្លាំង២សម្ណៈស្រទាប់អាយុបវ័យថែមទៀតផង។យ៉ាងណានេះគ្រាន់តែជាមតិមួយចំនួនដែលបងប្អូនបានលើកឡើងតាមរយៈការខមមិនតាមបណ្ដាញសង្គមតែប៉ុណ្ណោះដើម្បីជួយជំរុញព្រឹត្តិការណ៍ SEA Games 2023របស់កម្ពុជាឲ្យក្តោបខ្ទីកាន់តែធំទៅមុខតែប៉ុណ្ណោះ។ខុសត្រូវគួពុំគួរសូមអធិស្ឋាន 誒បើតាមកំណត់ខ្ញុំបើសិនជាពួកគាត់អាចចេញចម្រៀងរំក្នុងគ្នាបានណាប្រិមត្តខ្ញុំគិតថាល្អខ្លាំងមកបាទវ៉ាន់ដានិងជីដេវីតបើសិនជាចេញចេញបទចម្រៀងរំក្នុងគ្នាបានខ្ញុំគិតថាអូបាទគ្រប់សត្វតបនេះយុវវ័យច្បាស់ណាស់ដល់ប្រិមត្ត និងងាកមកគមត្រវិស័យកលារបស់កម្ពុជាកាន់តែច្រើនមូលហេតុអីបានជិះខ្ញុំនិយាយអញ្ចឹងអ្នកប្រិមត្តដោយសារតែពួកគាត់នេះគឺមានអធិបុលឡះនៅក្នុងវិស័យចម្រៀងរ៉េបអ្នកគមត្ររອບលៀននេះអញ្ចឹងវាអាចជាការទាញសម្រាប់ប្រិមត្តបាទការទាញឲ្យអ្នកគមត្រ ងាកមកគ្រប់តរវិស័យបាទអរកិលារបស់កម្ពុជានឹងកាន់តែច្រើនបាទកាន់តែច្រើនហើយជាការយល់ឃើញរបស់ខ្ញុំហ្នឹងបែបហ្នឹងណាបែបហ្នឹងបែបហ្នឹងជាជីដេវីតនិងអូវាន់ដាចេញបំតចម្រៀងរួមគ្នាមែនខ្ញុំកណ្ដាក៏ក្រោកហើយព្រឹត្តិការណ៍អាស៊ាន របស់សតតិជាអ្នកមានអធិបុលនៅក្នុងវិស័យចម្រៀង Hip Hop បាទវិស័យចម្រៀង Hip Hop ស្ទ្វីស្វត្តតាហ្វេនហ្វេនមួយចំនួនហ្នឹងមានការប៊ូលីគ្នាទៅវិញទៅមកតែកតតនឹងហ្វេនខាងជីរេវិតហ្វេនវ៉ាន់ដាហ្នឹងគឺតែងតែមានបញ្ហាទំនាស់ពាកសម្ដីតាមបណ្ដាញសង្គមក្តីក៏ប៉ុន្តែបាទសុននេះតាមការយល់ឃើញមកខ្ញុំហ្នឹងណាបាទសុនជាអាចពួកគាត់អាចជ្រីងរួមគ្នា ខ្ញុំគិតថាវិរតតអចារ្យវិរតតលំបៃបាញ់វិរតតលំបៃសុតសងតាជាអ្នកមានសមត្ថភាពនៅព្រៃមាត់ណាបាទនិពុនម៉េចនិពុនទាំងតំណុកនិពុនទាំងភ្លេងពិតជាអចារ្យមែននេះសុតសងតាជាសមត្ថភាពពិតពិតរបស់កូនខ្មែរខ្ញុំគ្រប់តទាំងពីរនៅព្រៃមាត់ណាទាំងវ៉ាន់ដាទាំងគីតវិទ្យា subset ជាអ្នកតស៊ូពិបាតដៃតេរហូតទទួលបានការគ្រប់គ្រងនៅលើឆាកអន្តរជាតិអ្នកគ្រប់គ្រងរອບលៀននេះប៉តចំរៀងចេញមកប៉តប៉តសុទ្ធស្ងតែជាប៉តទទួលបានការគ្រប់គ្រងអញ្ចឹងជាការសនំពោពីហ្វេនទេហើយសង្ឃឹមថាលូវ៉ាន់ដានិងជីដេវិតក៏ដូចជាឯកឧត្តមវត្តចម្រើនបាទអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការប្រកួតព្រឹត្តិការណ៍កីឡាស៊ីហ្គេមឆ្នាំ2023 បានកំភិនថាឯកឧត្តមនៅកិត្តគូអំពីបញ្ហានេះបាទវាជារឿងអោះចារមួយបើសិនជាតារារ៉េបទាំងពីរចាប់ដៃគ្នាចេញបទចម្រៀងតក្កតូនទៅនឹងវិស័យក្បាច់គុណគុណខ្មែរនិងគុណរបបកតោរបស់កម្ពុជាបាទបើសិនជាអាចទេណាបាទបើសិនជាអាចបើសិនជាពូក៏ធ្វើបានមែនអោះតោះបាទអោះតោះអញ្ចឹងបងប្អូនទាំងអស់គ្នាតធង តំណងព័ត៌មាននេះប្រិមត្តយល់យ៉ាងដូចមិនដូចដែរហើយចង់រូមខមិនតាមការគូក្រុមសុខាធម៌វិទ្យាជាពលរដ្ឋខ្មែរបាទកុំប្រចាំកុំប្រកាន់ថាហ្វេនអ្នកនេះហ្វេនអ្នកនោះបាទពេលនេះគឺខ្មែរត្រូវតែចាំដៃគ្នាបើសាសន៍ថៃយើងត្រូវដឹងស្រាប់ហើយបាទចង់យករបស់ខ្មែរមិនតិចទេច្រើនប្រភេទសូម្បីតែពាក្យសង្គ្រាមនឹងបាទសង្គ្រាមដែលយើងរៀបចំរាល់រាល់ឆ្នាំនឹង ក៏ថៃគេក្រងនឹងយកទៅចោោះបញ្ជីបេតិកភណ្ឌអរូបិយនៃមនុស្សជាតិស្អីទៀតបាទដូចជារឿងរ៉ាវមួយថៃនិងគុណខ្មែរគេនេះមានរឿងបฏิញបតុងគ្នាលោកបកតោក៏បฏิញបតុងតែលទ្ធផលខ្មែរឈ្នះរឿងរ៉ាវចောင်းដណ្ដើមយកប្រាសាទព្រះវិហារជាមួយខ្មែរទៅលើកតបដាក់แหนបាញ់គ្នាប្រាវប្រិមឹកគំភ្លេច តៃមានមហិច្ឆតាចង់បានរបស់ខ្មែរណាបាទបើយើងមិនខ្លាំងគេនឹងឈ្លានពានគេនឹងចង់បានរបស់យើងតែបើយើងខ្លាំងគេមិនហ៊ានទេនៅព្រឹត្តណាអញ្ចឹងកូនខ្មែរត្រូវតែចាប់ដៃគ្នាបោះបង់ចោលអង្គើអបាយមុកញៀកមកស្រឡាញ់កីឡាញៀកមកជួយសង្គមវិញហាក់កីឡាបោះចោលគ្រឿងញៀនបោះចោលបាទគ្រឿងសង្វាក់មិនមែនថាមិនអោយផឹកទេ យូរៗយើងផឹកម្ដងវាអត់បញ្ហាទេតែលក្ខណៈអ៊ូបនុឲ្យខោយបញ្ញាក៏ខោយសុខភាពយើងនឹងក៏ដុនដាបទៅតាមហ្នឹងអញ្ចឹងបើសិនជាអាចខ្ញុំចង់ឲ្យលោកវ៉ាន់ដានិងជីដេវីតចាប់ដៃគ្នាចេញបົດចម្រៀងតេកតងតឹងគុណລະបបកតោនិងគុណខ្មែររបស់កម្ពុជារួមជាមួយនឹងចម្រៀងបើកព្រឹត្តិការណ៍កីឡាស៊ីហ្គេម នេះជាការយល់ឃើញរបស់ខ្ញុំទេប្រិយមិត្តយល់យ៉ាងដូចមួយដែបាទហើយបើសិនជាខ្ញុំលើកទៅលឺលួសអីបាទក៏សំខាន់តែភីតោះខ្ញុំដឹងថាហ្វេនហ្វេនទាំងសងខាងមិនសូវជាត្រូវការគ្នាទេបាទខុសពីខ្ញុំណាប្រិយមិត្តណាបាទកូនខ្មែរយើងអ្នកដែលមានសមត្ថភាពខ្ញុំស្ដាប់ទាំងអស់បទចម្រៀងបាទខ្ញុំស្ដាប់ទាំងអស់ឲ្យតែពួកគាត់មានសមត្ថភាពមានសំនៀងអ្នកអាចទទួលយកបានខ្ញុំគ្រប់តរសិល្បៈខ្មែររបស់យើង បើយើងមិនគ្រប់គ្រងរបស់យើងយើងទៅគ្រប់គ្រងរបស់គេមិនកើតមិនអញ្ចឹងប្រិយមិត្តដោយរឿងនឹងអញ្ចឹងវាអត់ខុសគ្នាទេបើយើងមិនគ្រប់គ្រងបាទរបស់យើងទេទៅឲ្យបរទេសណាគេមកអភិរិយគេគ្រប់គ្រងយើងមិនអញ្ចឹងបើកូនខ្មែរអាឡៃតែឆ្លោះគ្នាអាឡៃតែបកកាយបកកាន់គ្នាហ្វេអ្នកនេះហ្វេអ្នកនោះមិនទៅមុខទេណាប្រិយមិត្តណាបាទមិនទៅមុខទេអញ្ចឹងតាមការយល់ឃើញរបស់ខ្ញុំខ្ញុំចង់ឲ្យពួកគាត់ បាទរឿងវិវាទរឿងអីផ្សេងផ្សេងយើងមិនដឹងទេគ្រាន់តែថាពេលនេះខ្ញុំសំណុំពរថាចង់ឲ្យឯកឧត្តមវត្តចម្រើនកាត់គូអំពីបញ្ហានេះបាទហើយប្រិយមិត្តចូលរួមសែកផងបើមិនជិះអាចធ្វើបានមែនគុណខ្មែររបស់យើងអាចនឹងរឹតត្បិត៣នៅសារតែដូចវ៉ាន់ដាដូចជេដាវីតនេះគឺមានជំនឿជាតិបរទេសគេតាមដានច្រើនបាទ Channel របស់គាត់ណាមានបរទេសគ្រប់ត្រួតច្រើនហើយប៉ុតចម្រៀងរបស់លោកវ៉ាន់ដានោះមានឡើងដល់100លាន View ឯនោះ 300m ព្រមប្រិមត្ត 300m អញ្ចឹងយើងគិតទៅអ្នកស្ដាប់100លៀនបាន100លៀនអ្នក100លៀនដងអញ្ចឹងបើសិនជាបោតចម្រៀងតាកតងតឹងក្បាច់គុណយើងមានអ្នកទស្សនាដល់នងណាបើសិនជាគាត់ជ្រៀងរួមគ្នាណាទាំងជីដេវីតទាំងវ៉ាន់ដាអញ្ចឹងមានន័យថាមនុស្សស្គាល់អំពីក្បាច់គុណខ្មែររហូតដល់ទៅ1000000លៀនបានទៅហើយបាន100លៀនអ្នកបានទៅហើយណាវាចំណេញណាប្រិមត្តណាសិល្បៈចំណេញណាណា បាទបើសិនជាយើងចេះច្នៃយើងចេះបាទលើកស្ទួយពីវប្បធម៌យើងដោយបដតាមទូរាយដោយអីជាដើមដោយបដវីរៈនារីនេះរបស់អ្នកនាងទេបប្រឹកអីជាដើមឃើញនេះបាទគឺទទួលបានការគ្រប់តណាព្រមមិនណាបដទេគីស្គាល់អញ្ចឹងបងប្អូនតេតតងទៅនឹងការสนពពី fan ក៏មានតែប៉ុណ្ណាដែរជាចុងក្រោយសូមជម្រាបលា ជនខ្មែរកម្ពុជា